ប្រយ័ត្នមែនទែនខេត្ត3របស់កម្ពុជាអាចនឹងរងគ្រោះដោយសារព្យុះសង្ឃរាយ៉ាជីក្រៅពីវៀតណាមព្យុះទីហ្វុងយ៉ាជីដែលវិវត្តទៅជាព្យុះសង្ឃរានឹងធ្វើឲ្យខេត្តមណ្ឌលគិរីរតនគិរីនិងស្ទឹងត្រែងប្រឈមនឹងទឹកចំនួនរហ័សពីថ្ងៃទី8ដល់ថ្ងៃទី11ខែកញ្ញាឆ្នាំ2024គណៈកម្មាធិការទន្លេមេគង្គហៅកាត់ថា MRC បានចេញសេចក្តីព្រមានឲ្យបណ្ដាប្រទេសនៅជាប់ដងទន្លេមេគង្គត្រូវប្រុងប្រយ័ត្នឲ្យបានខ្ពស់ចំពោះកម្លាំងដ៏បំផ្លិចបំផ្លាញនៃព្យុះសង្ឃរាយ៉ាជីដែលរួមមានកម្ពុជាឡាវថៃនិងវៀតណាមដោយសង្កត់ធ្ងន់ថាវាគឺជាព្យុះដ៏កំណាចបំផុតនៅសមុទ្រខាងកើតក្នុងរយៈពេល20ឆ្នាំចុងក្រោយការព្យាកររបស់គណៈកម្មាធិការទន្លេមេគង្គនៅថ្ងៃអាទិត្យទី8ខែកញ្ញាឆ្នាំ2024ឥទ្ធិពលព្យុះសង្ឃរាយ៉ាជីនឹងធ្វើឲ្យមានភ្លៀងធ្លាក់ជោគជាំនៅភាគខាងជើងប្រទេសឡាវអាចបណ្ដាលឲ្យមានទឹកចំនួននៅតំបន់ទំនាបនិងទឹកចំនួនភ្លាមៗនៅតាមដងទន្លេនិងព្រែកតូចៗរួមនឹងការបាក់ដីនៅតាមជម្រាលភ្នំបន្ថែមលើនេះដោយសារឥទ្ធិពលដ៏ខ្លាំងក្លានៃព្យុះមួយនេះចាំបាច់ត្រូវប្រុងប្រយ័ត្នចំពោះហានិភ័យនៃបាតុភូតផ្គររន្ទះខ្យល់កន្ត្រាក់និងខ្យល់កំបុតត្បូងបន្ថែមលើនេះចាប់ពីថ្ងៃទី8ដល់ថ្ងៃទី11ខែកញ្ញាឆ្នាំ2024ភ្លៀងធ្លាក់ខ្លាំងនៅតំបន់ខាងលើនិងខាងក្រោមអាងទន្លេមេគង្គក្រោមអាចនឹងបណ្ដាលឲ្យទឹកចំនួនរហ័សកើតមាននៅក្នុងខេត្តចំនួន3របស់កម្ពុជារួមមានខេត្តមណ្ឌលគិរីស្ទឹងត្រែងនិងរតនគិរីក៏ដូចជាខេត្តខំបួននិងខេត្តកាតាពើក្នុងប្រទេសឡាវនិងក្នុងប្រទេសវៀតណាមសូមជម្រាបថាគិតត្រឹមម៉ោង7ព្រឹកថ្ងៃទី6ខែកញ្ញាឆ្នាំ2024នៅចំណុចកណ្ដាលនៃព្យុះមានចម្ងាយប្រហែល160គីឡូម៉ែត្រភាគខាងកើតនៃកោះហៃណាននៃប្រទេសចិនដោយកម្លាំងខ្យល់បោកបក់ក្នុងចំណុចកណ្ដាលនៃព្យុះគឺចាប់ពី184ទៅ201គីឡូម៉ែត្រក្នុង1ម៉ោងតាមការព្យាករណ៍នៅម៉ោង1រំលងអាធ្រាត្រឈានចូលថ្ងៃសៅរ៍ទី7ខែកញ្ញាព្យុះសង្ឃរាយ៉ាជីនឹងចូលទៅដល់ឈូងសមុទ្រតុងកើភាគខាងជើងចម្ងាយប្រហែល230គីឡូម៉ែត្រពីខេត្តខ្វាងនិញហើយពេលថ្ងៃត្រង់វានឹងបោកបក់ចូលដល់ដីគោកនៃខេត្តខ្វាងនិញនិងខេត្តណាំឌិញហើយនៅពេលយប់នឹងទៅដល់ខេត្តទាំង6ទៀតក្នុងភាគអេសានប្រទេសវៀតណាមជាក់ស្ដែងនៅថ្ងៃទី6ខែកញ្ញាទីក្រុងវិញរបស់ខេត្តញៀនអានស្រាប់តែត្រូវបានគ្របដណ្ដប់ដោយពពករលកយក្សសូណាមិគួរឲ្យភ័យខ្លាចដែលបាតុភូតពពកចម្លែកដ៏កម្រនេះទើបតែកើតមានកាលពីប៉ុន្មានថ្ងៃមុនប៉ុណ្ណោះនៅក្នុងប្រទេសវៀតណាមពេលនេះអាជ្ញាធរវៀតណាមកំពុងដុតដៃដុតជើងត្រៀមទប់ទល់នឹងព្យុះសង្ឃរាមួយនេះដោយចល័តកងកម្លាំងជាង450,000នាក់ដើម្បីដាក់ពង្រាយក្នុងតំបន់ដែលព្យុះបោកបក់ខណៈដែលប្រជាជនវៀតណាមរាប់សែននាក់ដែលត្រូវណែនាំកុំឲ្យចេញក្រៅពេលជួបព្យុះបាននាំគ្នាសម្រុកទិញស្បៀងទុកឡើងអស់ពីផ្សារសាលារៀនជើងហោះហើរខ្សែរថភ្លើងកប៉ាល់ដឹកទំនិញនិងទូកនេសាទទាំងអស់ត្រូវបានផ្អាកដំណើរការបណ្ដោះអាសន្នស្របគ្នាដើមឈើតូចធំរាប់រយដើមត្រូវបានបាក់រលំជាបន្តបន្ទាប់ចំពេលដែលអ្នកស្រុកនិងទាហានព្យាយាមពង្រាយបើកសាច់លើកដំបូកដើម្បីទប់ទល់នឹងខ្យល់បើតាមអ្នកបរិស្ថានវិទ្យាដ៏ល្បីល្បាញលោកថងថារងណាវ៉ាសារ៉ាត់បានអះអាងថាការវិវត្តខ្លួនរបស់ព្យុះទីហ្វុងយ៉ាជីពីល្បឿន90គីឡូម៉ែត្រក្នុង1ម៉ោងកើនដល់240គីឡូម៉ែត្រក្នុង1ម៉ោងក្នុងរយៈពេលតិចជាង2ថ្ងៃคล้ายទៅជាព្យុះសង្ឃរាគឺដោយសារតែការឡើងកម្ដៅផែនដីដែលបណ្ដាលឲ្យសីតុណ្ហភាពសមុទ្រកើនឡើងលោកបន្តថាទៅថ្ងៃមុខភពផែនដីនឹងកើតមានព្យុះបែបនេះកាន់តែញឹកញាប់ដូចជាព្យុះអូទីកាលពីឆ្នាំមុននិងព្យុះយ៉ាជីនាឆ្នាំនេះហើយនឹងព្យុះដតីនឹងវិវត្តកាន់តែអាក្រក់ជាងនេះព្រោះកម្ដៅផែនដីនៅតែបន្តកើនឡើងសូមជម្រាបថាកម្លាំងព្យុះយ៉ាជីត្រូវគេចាត់ចូលជា Super Typhoon ដែលត្រូវបានគេចាត់ថ្នាក់ថាជាព្យុះខ្លាំងបំផុតទី2នៅក្នុងពិភពលោកនាឆ្នាំ2024នេះហើយក៏ជាព្យុះដ៏ខ្លាំង
បំផុតក្នុងរយៈពេល10ឆ្នាំតាប់តាំងពីព្យុះទីហ្វុងឈ្មោះរាម៉ាស៊ុនដែលបានវាយប្រហារកាលពីឆ្នាំ2014 Who's strong ឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Award Who's strong ក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា